ជាបណ្ដាឋាននៃការរំលែងសពរបស់គាត់យើងគេទាំងអស់គ្នាបានផ្សារជាប់ជាមួយនឹងបារមីជាគុណជាតិជាហេតុដែលនាំឲ្យសត្វដល់ត្រៃពូគឺព្រះនិព្វានសាបជាប់ជាមួយនឹងពុទ្ធសាសនាតំចៃនៃព្រះអរហន្តទាំងឡាយតាំងប្រមួយពាន់នៃចាប់ប៉ុនរង្សេសអញ្ចឹងសូមញាតិញោមទាំងអស់តាំងចេតនាជ្រះថ្លា